Som anumodani. Som anumodani ti pia ramlek kun samdat pra samore chuna. Som anumodani bantuak khnyom rana khnyom ba krup to pratana trai mien prakut prakho prasam ke ti sakat bochie som pratania prakru chataka nang prakera Thank you.
Sangkowisoto, wa
ไปเมียนแสสลายสติ
Sakto manto itang palang ketas mengratanat kayas mengsam pasatan aje tersosong pol nejat dekra laknong paratanat rainu pol nejo cia pol samrajo cia pol samrajo cia pol samrajo. โอกาสะเมยังภันเตวิสงวิสงรักขันธายะเอสระเนนสหปัญจสีลานิยจามะสุเตยัมเปเมยังภันเตวิสงวิสงรักขันธายะ เอสระเนนสหปัญจสีลานิยกามะตะเตยัมเปเมยังภันเตวิสงวิสงรักขันธายะเอสระเนนสหปัญจสีลานิยกามะ อนุเปกขังตัตวาสีลังเตหะโนภันเต นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ Namo tassa bhagavato arahato sammā sambuddhassa. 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 Buddhaṃ saraṇaṃ gacchāmi. Buddhaṃ saraṇaṃ gacchāmi. Dhammaṃ saraṇaṃ gacchāmi. Dhammaṃ saraṇaṃ gacchāmi. Sangkhaṃ saraṇaṃ gacchāmi. Sangkhaṃ saraṇaṃ gacchāmi. Sutteyam pe Buddhaṃ saraṇaṃ gacchāmi. Sutteyam pe Buddhaṃ saraṇaṃ gacchāmi. Sutteyam pe Dhammaṃ saraṇaṃ gacchāmi. Sutteyam pe Dhammaṃ saraṇaṃ gacchāmi. Sutteyam pe Sangkhaṃ saraṇaṃ gacchāmi. Sutteyam pe Sangkhaṃ saraṇaṃ gacchāmi. Tateyam pe Buddhaṃ saraṇaṃ gacchāmi. Tateyam pe Buddhaṃ saraṇaṃ gacchāmi. Tateyam pe Dhammaṃ saraṇaṃ gacchāmi. Tateyam pe Dhammaṃ saraṇaṃ gacchāmi. Tateyam pe Sangkhaṃ saraṇaṃ gacchāmi. Tateyam pe Sangkhaṃ saraṇaṃ gacchāmi. Tesaraṇakkhānaṃ pareponnaṃ. Āmānakkhānte. Pata viramanai sakha patyam samati yami. Anate pata viramanai sakha patyam samati yami. Ataniyatiyani viramanai sakha patyam samati yami. Ataniyatiyani viramanai sakha patyam samati yami. Kame sokmaichajara viramanai sakha patyam samati yami. Kame sokmaichajara viramanai sakha patyam samati yami.
patyam sammati jiyami musa viyatiyam veramani sakha patyam sammati jiyami saura meraya maja pamatatahana veramani sakha patyam sammati jiyami saura meraya maja pamatatahana Veramani sekha patyam samadhi jiyami Imani panja sekha patyani satukam katva apamadena Nijakalang samarakitapyam Amyakante Sailena sokateng yante Sailena pokasambatiya Sailena niputeng yante Tasma sailang Visothe ye ខ្ញុំចាំដល់ទឹកដែរទឹកដែរខ្ញុំចាំយល់ដែរច្រកពីមុខដែរខ្ញុំតែ ដល់វាមានចំកាប់ទៅនឹងហ្នឹងណាគាត់ថែមទៅព្រោះដែលយើងបានសោតរបស់គ្នាមិញហ្នឹងណាគុណធម៌ធម្មសំខាន់ហ្នឹងគឺថាមានអានិសង្សច្រើនណាស់ទៀតបើទោះបីជារដូវកូវីដនេះមកទៀមទាអាយុជីវិតយើងទៅហ្នឹងក៏ដោយគឺយើងមានប្រពុតពធោប្រសងជាទីពឹងទីរលឹកហ្នឹងហើយអស់គ្នាខ្ញុំមួយហ្នឹងបង ហើយភ័យក៏កុំភ័យពេកខ្លាចក៏កុំខ្លាចពេកណាមិនមែនតែភ័យភ័យទៅរហូតរត់ទៅធ្វើអីមិនកើតតបកំងល់ទួលពធោឡាយតែខ្លាចដែរខ្លាចកើតទៅវាភ្លេចប៉ុនដែលយើងធ្វើអត់បាននឹកនេះខ្ញុំបានជួយដាស់ស្មារតីទាំងអស់គ្នាណាទៀតគឺថាយើងនៅផ្ទះប៉ុណ្ណឹងទៅប៉ុន្តែយើងកុំភ្លេចប៉ុនដែលយើងតែងតែនិយាយថាភាវនាមយៈបញ្ញាទៅ នឹកបងដែលយើងបានធ្វើសិនដែលយើងបានសមាធិហើយឃើញទេបាទបើសិនជាបាននឹកប៉ុណ្្នឹងហើយបើវាឆ្លាក់ថ្ងៃហ្នឹងភ្លុកកើតទេវតាព្រាមបាទព្រោះហេតុអីបានខ្ញុំបាននិយាយអញ្ចឹងមិនខ្ញុំទៅមកពីទេវតាទេប៉ុន្តែមានរឿងដូចជានាងលេធីតាអីមើលបងប្អូនគិតមើលមើលលេធីតាហ្នឹងគាត់ស្រីផងម្នាក់ឯងនៅចាំស្រែហើយ អត់មានអីហូបក៏លីងលៀងនឹងអាស្រូវយើងនឹងយកមកលីងបានជាលៀងហើយព្រះមហាកាសបៈមុនមកមានសភាជ្រះថ្លាយកលៀងនឹងទៅដាក់បានប្រគេនព្រះមហាកាសបៈថាសបៈយោសបៈយោរត់មកតាំងតាំងពោះចប់ស្រប់ទៅកើតទេវតាភ្លឹកមើលទេពីណាភ្លៀមអញ្ចឹងហើយក៏បើបងប្អូនយើងធ្វើតាំងពីណាពីណីមកបើគិតទៅមិនចេះតិចឆ្នាំទេ យូរហើយតាំងពីចូលវត្តព្រះតាហ្នឹងគឺថាខំប្រឹងធ្វើបម្រើកិច្ចការហើយហ្នឹងហើយអ្វីផ្សេងៗទៀតមិនចាំខ្ញុំរៀបរាប់ទេណាគឺថាមកជួយអស់ពីកម្លាំងកាយកម្លាំងចិត្តហើយដូច្នេះខ្ញុំគ្រាន់តែលើកដើម្បីរំលឹកពញាស្មារតីរបស់យើងហ្នឹងកុំឲ្យភ្លេចសិលជាពិសេសកុំឲ្យភ្លេចសិលកុំឲ្យភ្លេចទានដែលយើងបានធ្វើកុំឲ្យភ្លេចសេចក្តីល្អជាមួយនឹងមាតាបិតារបស់យើង ហើយពិសេសមួយទៀតកុំឲ្យភ្លេចចង្ហាន់ព្រះសង្ឃទៀតហ្នឹងហើយនឹងសំខាន់ណាស់ព្រោះរាល់ថ្ងៃហ្នឹងមានស្ទើរមានខ្វះមានពេញអីចឹងណាទេណាសូមមេត្តាអភ័យទោសហើយតើបើអត់ព្រះសង្ឃនៅទៀតសូមឲ្យវត្តហ្នឹងនៅតែតាទីក៏មានណាមិនទេប៉ុន្តែអញ្ចឹងយើងកុំភ្លេចឲ្យកន្លែងចុងក្រោយណាទោះបីជាយ៉ាងណាយ៉ាងណាមកមិនបានខ្លួនឯងផ្ញើលុយផ្ញើកាក់អីចឹងមកដើម្បីឲ្យចុងភើហ្នឹងគាត់ធ្វើជាចង្ហាន់គេ
ប៉ុន្តែມັນអីទេព្រះសង្ឃលោកមានសន្តោសសិតគឺលោកសន្តោសចំពោះអាហារទាំងឡាយតិចក្តីច្រើនក្តីគឺថាលោកឲ្យប្រព្រឹត្តបានអញ្ចឹងគ្រាន់តែដាស់សតិស្មារតីបងប្អូនប៉ុណ្ណឹងទេណាពុំឲ្យពេកហើយកុំឲ្យខ្លាចពេកចាឲ្យនឹកបំពន់កុសលរបស់យើងអញ្ចឹងសូមរកមាននិមន្តព្រះសង្ឃដើម្បីចម្រើនព្រះរិទ្ធិក្នុងពេលនេះសូមបងប្អូនអរគុណណាស់ទេណា Ukasa wipate piahaya
ពុទ្ធវចនៈទាំងមូលមានព្រះវិន័យប្រសូតព្រះវិធម្មជាមគ្គដ្ឋានភាសានោះ
ណប្រាជ្ញទាំងឡាយនោះមានសម្តេចព្រះសង្ឃរាជជួនណាសម្តេចវត្តាសម្តេចលោកវីអែមសម្តេចមឹងសេះជាដើមនឹងបានរៀបចំគណៈកម្មការនឹងជាច្រើនរូបណមានទៅដល់30 40រូបក៏មានហើយក៏បានចាប់ដើមបកប្រែពី អរិយកាសាមសពពួនឆ្នាំបានអស់បានចប់យល់ណាស់ណែមិនមែនធ្វើប្រែតែមួយឆ្នាំបានទេប្រពាកបល័យផ្ទៀងផ្ទាត់ណែមកថាភាសាផ្ទៀងផ្ទាត់អត្ថកថាផ្ទៀងផ្ទាត់នឹងកម្ពីផ្សេងផ្សេងមានតាំងពីភូមិនីសរីលង្កាថៃឥណ្ឌានេប៉ាលយើងដល់នោះមកផ្ទៀងផ្ទាត់គ្នាណែបានត្រឹមត្រូវដើម្បីបកប្រែមកជាភាសាខ្មែរហ្នឹងគឺបល័យមួយទំព័រ មកជាសម្រាយភាសាខ្មែរមួយទំព័រដូច្នេះហើយគណៈកម្មការបត្រៃវិដ័កចំណន់នោះបានស្វាស្វែងព្យាយាមយ៉ាងខ្លាំងក្រៃលែងណា39ឆ្នាំបន្តិចទៅញោមណា39ឆ្នាំបាទដូច្នេះបានចប់បត្រៃវិដ័កបកប្រែដូច្នេះហើយគុណបំណាច់ដល់ធំធេង ในสัมปทาสังฆเรียกพร้อมทั้งกรมจํานงปตรัยวิฑกนุแต่ตัดจบในក្នុងพุทธศาสนิกយើងដែលកាន់ព្រះពុទ្ធសាសនាត្រូវដឹងគុណទាំងអស់គ្នាហើយស្នាប្រហោះដល់ធំធេងនោះទៀតគឺសម្តេចព្រះសង្ឃរាជជួនណាតណាការលោកនោះជាព្រះសង្ឃសាធារលោកបានរួមក្នុងកិច្ចការរៀបចំ រៀបរៀងនៅវចនានុក្រមខ្មែរជាមួយនឹងក្រុមគណៈកម្មការឯទៀតដែលមានជាងរហូតដល់7ដំណប់8ដំណប់រូបក៏ប៉ុន្តែកិច្ចការទាំងឡាយនោះមិនអាចធ្វើខ្ចប់ខ្ជួនទាំងអស់បានទេនៅតែសម្តេចព្រះសង្ឃរាជជួនណាតែវាអង្គត់លោកបានព្យាយាមប្រឹងប្រែងរៀបចំធ្វើវចនានុក្រមខ្មែរឲ្យមានការ រកអក្សរវិរុទ្ធជាភាសាខ្មែរត្រឹមត្រូវរហូតដល់ចប់ចុងចប់ដើមហើយបោះទៅជាសភុនឹងភាពមួយភាពពីរដែលប្រសង់ពុទ្ធបរិស័ទពជាពលរដ្ឋមន្ត្រីរាជការទាំងឡាយនឹងគឺបច្ចុប្បន្នការនឹងឯងដែលដឹងចង់ដឹងពធានបន្តខុសត្រូវយ៉ាងណាគឺតែតែមើលវចនានុក្រមសម្តេចព្រះសង្ឃរាជជួនដាក់នឹងជាគោលអង្គជាគោលការណ៍ហើយយ៉ាងណាជានីតិវិធី នៃវចនានុក្រមដ៏មានវេយ្យាករណ៍មានអក្ខរាវិរុទ្ធមានភាសាឲ្យបានត្រឹមត្រូវដូច្នេះហើយជាស្នាប្រហោះយ៉ាងខ្លាំងក្រៃលែងរបស់សម្តេចសម្តេចព្រះសង្ឃរាជជួនណាតហើយជាចុងក្រោយទៀតយើងយកពុទ្ធបរិស័ទទាំងឡាយនឹងបញ្ចង់ស្ដាប់សំនៀងភាសាសម្តី ប្រអស់របស់សម្តេចសង្ឃរាជផ្ទាល់ដែលយើងឥឡូវនេះគេផ្សាយច្រើនណាស់ផ្សាយតាម Facebook ផ្សាយតាម YouTube ណាតាម website សិភាអក្សរសាស្ត្រដូច្នេះហើយខ្ញុំកាលណាស់មកភាពនៅក្នុងនីយពេលព្រឹកនេះដែលគណៈកម្មការរៀបចំបុណ្យយើងបានធ្វើការរំលឹកគុណដល់សម្តេចព្រះសង្ឃរាជជួនណាតដែលលោកមានគុណយ៉ាងធំធេងក្រៃលែងដល់ជាតិដល់មាតុភូមិដល់ពុទ្ធសាសនាយើងទាំងមូល ហើយជាពិសេសទៀតនៅក្នុងថ្ងៃនេះដែរក៏យើងខ្ញុំកាលណាបាទភៀវពុទ្ធបរិស័ទជើងវត្តពនីស្តារាមយើងធ្វើពិធីបុណ្យនេះក៏ដើម្បីរំលឹកដល់ពុទ្ធបរិស័ទទាំងអស់មានក្រុមជំនុំបត្រៃវិដ័កមានសម្តេចសង្ឃគ្រប់ព្រះអង្គព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមហើយអ្នកប្រាជ្ញខ្មែរទាំងអស់ដែលបានមានការបំពេញនូវប្រយោជន៍ដល់ជាតិសាសនារបស់យើងណាវីរៈបុរសប្តីវីរៈសមណៈប្តីពុពបុរសប្តីពុពការីជនទាំងឡាយក្តីនឹងក៏យើងរំលឹកគុណណាក្នុងនោះក៏មានតាំងពីលោកតាក្រំមួយភាសាអ៊ូណាក៏ជាអ្នកប្រាជ្ញផ្នែកខាងកវីបណ្ឌិតណាហើយអ្នកប្រាជ្ញទៀតយើងពុទ្ធបរិស័ទហ្នឹងណានឹកឃើញយ៉ាងណាយ៉ាងណាយើងនឹកទៅនឹកគុណលោកទាំងអស់ ហើយការធ្វើបុណ្យរំលឹកគុណសម្តេចសង្ឃរាជជួនណាតរំលឹកដល់អង្គអ្នកប្រាជ្ញទាំងឡាយហ្នឹងគឺជាសារៈប្រយោជន៍យ៉ាងសំខាន់យ៉ាងម៉េចគឺដើម្បីជាស្មារតីមួយយើងមានសតិមួយនឹករលឹកណាដោយតែកុំអោយភ្លេចណាកុំអោយភ្លេចអ្នកប្រាជ្ញខ្មែរយើងណាកុំអោយភ្លេចពុទ្ធបរិស័ទរបស់យើងហើយជាស្មារតីរបស់យើងចង់ចាំនូវគំរូវីរិយភាព
ការយកចិត្តទុកដាក់របស់អ្នកប្រាជ្ញទាំងឡាយនោះដែលលោកយកចិត្តទុកដាក់នៅក្នុងការរក្សាអក្សរសាស្ត្រជាតិភាសាជាតិវប្បធម៌អរិយធម៌មរតកជាតិពីដូនតាមកឲ្យបានគង់វង្សអ្នកវាវាដាស់ស្មារតីយើងដាស់នៅបេះដូងយើងនៅឲ្យបានចងចាំនឹករលឹកនៅអ្វីទៅដែលមានតាំងពីពុទ្ធកាលមករហូតដល់បច្ចុប្បន្នកាលនេះដែលយើងត្រូវថែរក្សាកុំឲ្យបាត់បង់កុំឲ្យអន្តរាយទៅជា ពុទ្ធបរិស័ទព្រះសង្ឃយើងមករស់នៅក្នុងសារដ្ឋអាមេរិកនេះក៏ដោយណាដូចជាយើងសួតបទយ៉ាងណាសួតបទពងសហោដាជាដើមនឹងសន្តិជាបទមួយរំលឹកហើយសូមញាតិញោមពុទ្ធបរិស័ទតាស្នាប្រខុសដែលពុទ្ធបរិស័ទយើងសួតបទសារភញសូមថ្វាយបង្គំនឹងក៏ស្នាប្រខុសសន្តិសង្រ្គាមជួនណា ណបតក្រុមតុងពុទ្ធសាសនាដាក់តុងចុះនឹងក៏ជាស្នាព្រះហស្តសម្ដែងសង្រ្គាមជួនណាបតនគររាជបតតែនដីសវណ្ណភូមិជាដើមនឹងណាហើយនឹងមានកំណាត់កាប់ភ្លោកជាច្រើនទៀតណាអាត្មាភាពនឹងមានសភោមួយនឹងគឺណាគឺសភោនៃគេបោះពុំនឹងណាគឺថាបោះពុំសភោសនាព្រះហស្តសម្ដែងប្រសង្គរាជជួនណាណាសនាព្រះហស្តក្រោយបោះនៃសម្ដែងព្រះមហាសមេធាធិបតីជួនណាព្រោះហើយសភោនេះគឺគេ គឺគេគេកូពីអក្សរដៃរបស់សម្តេចជួនណាផ្ទាល់តែម្ដងណាសម្តេចជួនណាសរសេរណាសរសេរបលីសរសេរគៀវខាប្រែមកកំណាប់ណាអក្សរហ្នឹងលោកសរសេរឆ្វាច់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 តែម្ដងណាកំណាប់ដល់លោកដៃហ្នឹងតាំងប្រមាណហ្នឹងគឺថាគេបានបោះពុំយូរហើយបោះពុំតាំងពី តាំងពីប្រវត្តិរបស់ហុកសុកវួនតាំងពីចិត្តសុកនោះហើយក្រោយមកឆ្នាំ963នោះគេបានបោះតចម្លងចម្លងទៀតណាហើយបើសិនជាវត្តយើងមានឱកាសយើងអាចណបោះទៅចែកញាតិញោមពុទ្ធបរិស័ទណាមើលសិតតែគៀបខាកំណាប់អីប្រវត្តិសម្តេចដែលជាម្ចាស់ជាដើមហ្នឹងណាបើល្អណាបើជាកំណត់ជាផកតាងបើ ຈັ່ງໃນອອກາດນີ້ເພິ່ນປຶກນີ້ຄືຍັງມີກໍາວິທີນະມັດສະການສະມາທິອັນເຊີສວດມົນປະປະລັດປໍໃຫ້ອາດມາພຽບມີທໍາມະກະຖາບຸນແຕ່ມະດອງເຕີໃຫ້ອັນຕໍ່ປີນີ້ເຕີມີທີລະດິກາປະເນນີ້ດັ່ງໃບປຽກເນື້ອປົບພະຫັດໃນບົນປົບພະຫັດໃນບົນທີ່ວີສັດໄດປະສັງຣຽນຈູນນາດປະເກນຈູນດາປະສັງໃນພຸດທະບໍລິສັດໂດຍສິດໃດສັງໄຂໄຄ តពីនេះតទៅសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ត្រេកអរអនុមោទនាក្នុងការចម្រើនប្រព្រឹត្តនេះក៏ដើម្បីប្រសិទ្ធិពរជ័យដល់ញាតិញោមពុទ្ធបរិស័ទទាំងឡាយផងហើយដើម្បីថ្វាយនូវបុណ្យកុសលដល់ព្រះមេត្តាករុណាញាណនៃសម្តេចព្រះសង្ឃរាជគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទទាំងអស់គ្នាផងសូមអនុមោទនាសាធុសាធុ Sanjat Vyata Sanjat Saman Sake Panyang
Sampai
ទឹកណាអានឹងគេថាជូតសម្អាតណាអញ្ចឹងណាអូខេ
ប្រយ័ត្នដឹកត្រូវការនិយាយច្រើនគ្នាណាដែលយើងតែពីគេនិយាយចប់យកទៅជួបម្ដងនិយាយចប់ទៅជួបម្ដងធ្វើបានណាធ្វើបានណាសុំកុលឲ្យខាងហ្នឹងណា